ហេឡូសួស្តីបងប្អូនទាំងគ្នាបាទជួបគ្នាសាជាថ្មីនៅវីដេអូថ្មីពី channel របស់ខ្ញុំបាទអញ្ចឹង channel របស់ខ្ញុំថ្ងៃនេះបាទក៏ធ្វើការមកនិយាយទាក់ទងជាមួយនឹងបាទបញ្ហាសម្រាប់មកទស្សនឆ្នាំ2023ឆ្នាំនេះបាទគឺដូចជាមានបញ្ហាលកម្មលកូនតិចបាទអញ្ចឹងបន្តិចទៀតខ្ញុំធ្វើការជម្រាបជូនតតាថ្ងៃនេះខ្ញុំមានដំណឹងអ្វីបាទដែលជាដំណឹងមិនសូវល្អប្រហែលទេសម្រាប់មកទស្សនឆ្នាំ2023ឆ្នាំនេះបាទអញ្ចឹងបន្តិចទៀតខ្ញុំធ្វើការជម្រាបជូនទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំផ្ទាល់តែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនថ្មីៗដែលមិនទាន់បានចុច Subscribe channel របស់ខ្ញុំសូមជួយចុច Subscribe និងដល់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពី channel របស់ខ្ញុំជាបន្តទៀតបាទសូមអរគុណបងប្អូនដែលតែងតែគាំទ្រនិងតាមដានទស្សនាវីដេអូខ្ញុំកន្លងមកបាទអញ្ចឹងទាក់ទងជាមួយនឹងបញ្ហាដែលខ្ញុំបាទលើកឡើងយកមកនិយាយទាក់ទងជាមួយនឹង23ថ្ងៃនេះវិញបាទគឺទាក់ទងជាមួយនឹងការចេញជាផ្លូវការឃើញមានការគាំទ្រច្រើនបាទប៉ុន្តែអ្វីដែលមិនមានការគាំទ្រច្រើនដូចជាបញ្ហាអសង23ប្រើបិចបាទអញ្ចឹងទាក់ទងជាមួយនឹងការប្រើបិចទាំងអស់នេះគឺមានបងប្អូនមួយចំនួនគាត់មិនពេញចិត្តនឹងការប្រើប្រាស់នោះទេបាទអញ្ចឹងខ្ញុំគិតថា23ឆ្នាំនេះគឺបាទប្រកបជាមិនដូចរាល់ឆ្នាំទេបាទដោយសារមានការគ្រប់គ្រងក៏មានមិនមានការគ្រប់គ្រងក៏មានដែរបាទអញ្ចឹងទាក់ទងជាមួយនឹងការប្រកួតប្រជែងនៅលើទីផ្សារក៏វាអាចថានឹងធ្លាក់ចុះគួរសមបាទសម្រាប់នៃការគ្រប់គ្រងបាទដោយសារមានបងប្អូនខ្លះក៏គាត់ពេញចិត្តអ្នកខ្លះក៏គាត់មិនពេញចិត្តបាទអញ្ចឹងហើយក៏ធ្វើឲ្យអសង្ឃអាចថានឹងធ្លាក់តម្លៃតិចបាទសម្រាប់ឆ្នាំនេះបាទប៉ុន្តែធ្លាក់មិនធ្លាក់យ៉ាងណានោះយើងមិនតន់ច្បាស់ដូចគ្នាបាទហើយយើងចាំមើលបន្តទៀតទៅតាមតម្លៃបាទមានប៉ុន្មានបាទហ្នឹងហើយអញ្ចឹងខ្ញុំធ្វើការអាប់ដេតបន្ថែមទៅទៅជាមួយនឹងព័ត៌មានមកទស្សនាឆ្នាំ2023ដើម្បីយកមកចែកជូនទៅដល់បងប្អូនជាបន្តទៀតបាទអញ្ចឹងសម្រាប់វីដេអូនេះគឺសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ